Good day, class. So we go on to unit 2 gratification about vocabulary. This lesson we work on workbook page 9. បាទអញ្ចឹងបងប្អូនជួបគ្នាម្ដងទៀតមេរៀនទី2 gratifications ហើយយើងនិយាយអំពី workbook របស់យើងម្ដងនៅទំព័រទី9 workbook ណាអញ្ចឹងសូមនិស្សិតបើកទៅ workbook ទំព័រទី9បាទបាទនៅក្នុង workbook ទំព័រទី9នេះសកម្មភាពមាន1បាទចែកសកម្មភាព1ហ្នឹងគឺដូចជាច្រើនគួរសមដែរផ្ដោតទៅលើពាក្យដែលយើងបានរៀនបាទផ្ដោតលើពាក្យដែលយើងបានរៀនអញ្ចឹងគេថាcomplete the crossword puzzle about vacation with words missing in the sentences ឲ្យបំពេញពាក្យដែលខ្វះចន្លោះបាទនៅក្នុងប្រយោគខាងក្រោមអញ្ចឹងយើងមើលរបស់យើងនេះគឺមានជួរឈរមានលេខ1 2 3 4បាទលេខ6បាទលេខ9ណាសាជួរឈរហើយជួរដេកមានលេខ10លេខ8លេខ7បាទលេខ5បាទសាជួរដេកអញ្ចឹង down នេះគឺជួរឈរបាទហើយ cross នេះ across នេះគឺជួរដេកបាទជួរដេកមាន4មាន4ពាក្យបាទអញ្ចឹងយើងមើលវិធីដូចជាឥឡូវខ្ញុំឧទាហរណ៍លេខ1លេខ1នេះគឺជួរឈរបាទជួរឈរអញ្ចឹងពាក្យដែលត្រូវបំពេញគឺមានប្រមាណតួអក្សរ1 2 3 4 5 6 7 8បាទមាន8តួអក្សរបាទមាន8តួអក្សរអញ្ចឹងពាក្យអីដែលមាន8តួអក្សរដែលយើងរៀនហើយអញ្ចឹងយើងមើលកន្លែងនេះជាចំណុចគេហៅថាចំណុចបំពេញគេថា I love the mountains បាទខ្ញុំចូលចិត្តតំបន់ភ្នំ I especially like rock បាទខ្ញុំជាពិសេសចូលចិត្ត rock អីគេបាទឧបមាថាយើងបំពេញដោយពាក្យថា rock climbing បាទ rock climbing ឧបមាថាយើងបំពេញពាក្យហ្នឹងណាហើយយើងយកពាក្យហ្នឹងយកមកព្រោះអានេះយើងបំពេញឲ្យគ្រប់អត្ថន័យរបស់គេនេះអញ្ចឹងយើងយកពាក្យ climbing យកមកសាកដាក់ឡើងនេះមើលគ្រប់ទេបាទឥឡូវទីហោ C L បាទអីទៀត I Mបាទត្រូវ B I N អំឡងអី climb B I ពីដង N G បាទអញ្ចឹងត្រូវបាទពាក្យដែលយើងត្រូវបំពេញគឺ rock climbing ផ្លាច់នេះយើងសេះអក្សរតូចទៅណាអក្សរតូចណាវាកុំព្យូទ័រវាចេះតែលោតទៅអក្សរធំបាទអញ្ចឹងនេះគឺពាក្យថា rock climbing ដែលយើងយកបំពេញអញ្ចឹងយើងធ្វើបន្តទៀតថាតើលេខផ្សេងៗទៀតហ្នឹងមានពាក្យអីខ្លះបាទអូខេឥឡូវសូមព្យាយាមធ្វើលំហាត់សិនជួបគ្នានៅវីដេអូកំណែនៅលើងារសារមួយនេះអូខេ so thank you guysSee you the next video lesson.